អូខេរីករាយស្វាគមន៍វិលមកជួបជាមួយនឹងខ្ញុំបាទ Mr. Dara នេះដែរថ្ងៃនេះគឺយើងមកធ្វើការអត់កញ្ចក់ Highlander ដែលគាត់អញ្ជើញបងប្រុសគាត់អញ្ជើញមកពីខាងខេត្តកំពង់ឆ្នាំងគាត់ត្រូវបន្តិចទេតែគាត់ຕົកប្រហែលជាមួយអាទិត្យហើយឥឡូវនេះវាចាប់ផ្ដើមរៀលប្រហែលជាមួយចង្អុលដៃនេះគាត់រៀលមួយចង្អុលដៃឥឡូវយើងចាប់ផ្ដើមធ្វើវាដើម្បីកុំឲ្យវារៀលទៅបន្ថែមទៀតហើយនឹងបំបត្តិស្នាមទៅតាមភាពជាក់ស្ដែងជាទូទៅបើសិនជាឃើញសាច់បែបនេះគឺយើងអាចធ្វើបានទៅខ្ទង់នៅតែសាច់អាត់ហើយបើសិនជាយើងមើលពីក្បាលឡាននោះក៏ឃើញតែចាប់អារម្មណ៍មិនឃើញអញ្ចឹងណាបាទឥឡូវយើងចាំតាមដើមទាំងអស់គ្នាតិចទៀតខ្ញុំនឹងធ្វើការអត់កញ្ចក់ឡានឲ្យបងប្អូនមើលបាទនេះបើយើងមើលពីសាច់ក្នុងទៅគឺយើងឃើញបែបហ្នឹងនេះសាច់ក្នុងណាបាទនេះយើងកំពុងតែធ្វើការបាញ់ការបញ្ចូលទៅក្នុងសាច់កញ្ចក់នៃស្នាមឆ្នោតដែលវាបានធ្វើការបែកវាបែកអត់តាន់ចេញមកទេបើបែកអត់តាន់ចេញមកទៅគឺយើងធ្វើការបាញ់វាបញ្ចូលហើយឥឡូវយើងធ្វើការអ៊ុតកាវហើយយើងចាប់ផ្ដើមបកកាយនឹងចេញមកហើយយើងមើលលទ្ធផលទាំងអស់គ្នាថាវាបានប្រមាណភាគរយនៃការអ៊ុតអញ្ចឹងណាអានេះយើងធ្វើការកោសចេញបាទធ្វើការកោសចេញមកអញ្ចឹងអ្វីដែលយើងថតនៅក្នុងទូរស័ព្ទគឺលែងមើលឃើញតែម្ដងវានៅស្នាមទៅសាច់អាត់ហើយនឹងការពារកុំឲ្យរាវទៅមុខថែមទៀតបាទបើសិនជាបងប្អូនថ្មីបងប្អូនប្រហែលធ្វើវាទៅវាបានស្អាតច្រើនហើយទី2តាក់ទងនឹងស្នាមបើសិនជាសាច់វានៅល្អគឺដឹងតែដាក់ទៅអែមតែម្ដងនេះបងប្អូនមើលទៅលទ្ធផលគឺយើងធ្វើបានបាត់ស្នាមនៅប៉ុណ្្នឹងចាំមើលតិចទៀតខ្ញុំទៅថតខាងក្នុងមើលកាលណាពីមុនយើងថតខាងក្នុងក៏មើលច្បាស់តែអញ្ចឹងណាបាទស្នាមគឺបាត់ខ្ទង់70%ហើយឥឡូវយើងទៅមើលខាងក្នុងទាំងអស់គ្នាខាងក្នុងគឺយើងមើលឡើងឃើញនេះកាលមុនគឺយើងគ្រាន់តែថតអញ្ចឹងចូលច្បាស់តែម្ដងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះ